មនុស្សដែលកំពុងតែចង់ចូលក្នុងជីវិតខ្ញុំចាខ្ញុំនឹងបកស្រាយប្រាប់ឲ្យដឹងពីព័ត៌មានលម្អិតតែម្ដងបងបងណាដែលគាត់ចង់ដឹងបងបងជួយ share ម្នាក់មួយមកច្បាស់អត់បង បាទ កុំឲ្យត្រឡប់ខ្លួនចាកុំឲ្យត្រឡប់ខ្លួនឥឡូវសុកចិត្តមក live មក live និយាយបកស្រាយឲ្យអស់សេចក្តីតែម្ដងចាមនុស្សខ្លះចូលមកក្នុងជីវិតយើងចង់បានតែផលប្រយោជន៍ពីយើងឯងចាអញ្ចឹងខ្ញុំសុំនិយាយតិចសុំនិយាយឲ្យវាស្វាងខួរក្បាលតិចណាកុំឲ្យវាងប់ងល់ពេកចាងប់ងល់ងប់ងល់លែងដឹងខុសត្រូវងប់ងល់លែងដឹងខុសត្រូវ share សិនអ្នកដែលគាត់ចូលមើលឲ្យ share អ្នកនឹងទទួលបានចាលៀបសំណាងលៀបជ័យចូលលក្ខណៈមតិអ share សិនបងប្អូនទាំងអស់គ្នាហើយបងប្អូនណាដែលគាត់ចង់ដឹងពីរឿងធីរីខ្ញុំនឹងបកស្រាយនៅក្នុងការ live ខ្ញុំមិនតិចទៀតនេះខ្ញុំ live តែផ្លែទេខ្ញុំបិទ live បញ្ញាប់ទៅមើលធីរីចាសម្រាប់នៅកំពុងតែរៀបចំហាត់ប្រានរៀបចំអីវ៉ាន់ចាពួកគាត់ទៅសម្រាប់នៅពេទ្យពី3ថ្ងៃដែរច្រើនថ្ងៃដែរអញ្ចឹងណាចា share ម្នាក់មួយខ្ញុំ live ពីក្រោយហាងពេជ្របងស្រីត្រីណានៅកន្លែងលក់ចង្រិតផ្ទាល់អញ្ចឹងអ្នកដែលគាត់ចូលមើលវីដេអូខ្ញុំត្រូវចាំណាខ្ញុំនិយាយលើកនេះគឺលើកបញ្ចប់លើកចុងក្រោយស្វាយណាជីកង់ដល់លេងរហូតណាមិនហើយធីរីឮថាឈឺពោះឈឺពោះឲ្យបងចាធ្លាក់ឈាមរហូតនោះតាឥឡូវ share ម្នាក់មួយអឺមីអូអឺគេបើកយកទឹកយិនសិននៅក្នុងឡានតិចហ្នឹងហើយយកមកចាមិញឃើញចែនៅក្រៅស្អាតឃើញនៅណាដែរពៅឃើញនៅណាដែរ share បានមួយ K សិនមកខ្ញុំនិយាយបកស្រាយអស់ហើយថ្ងៃហ្នឹង live តែមួយផ្លែដែរព្រោះប្រញាប់ទៅមើលធីរីព្រោះក្តៅក្រហាយពេកចាបើយើងមាត់បានចិត្តហ៎បើយើងមាត់បានចិត្តហ៎និយាយទៅបើយើងអត់មាត់ណាបានរឹកបានពៀខ្លាំងហ่ะចាខ្ញុំនិយាយតាមត្រង់មនុស្សខ្ញុំចិត្តស្ងៀមស្ងាត់តាំងពីដើមមកហ្មងព្រោះស្កាស្ងៀមស្ងាត់ជាប្រភេទគឺភាពថ្លៃថ្នូរបំផុតចាតែតែពេលធ្វើហួសហេតុពេកយើងអត់ទុកទេចាយើងត្រូវតែបកស្រាយដឹងហេតុផលហ្នឹងហើយលីនចែទូរស័ព្ទចែខ្ញុំលួចហើយខ្ញុំឆាទៅគុំខ្វល់អូនចែលក់ដាច់អត់ថ្ងៃហ្នឹងគូសំអូនថ្ងៃហ្នឹងថ្ងៃសៅរ៍ចាមួយមួយដែរជុំទឹកចិនសិនចាអឺខ្ញុំចង់នៅហ៎នៅស្ទើហ៎ ឲ្យយើងឆាន់ល្អហ្នឹងយើងឃើញផង មានចង្អត់បងប្អូនអត់បង share សិនណាអ្នកដែលគាត់មើលវីដេអូខ្ញុំណាជួយ share ម្នាក់មួយសិនចាស្រឡាញ់មកលេងខ្លាំងឡើងស្រឡាញ់ខ្ញុំជួយ share ម្នាក់មួយចាខ្ញុំធ្វើខយគេនិយាយមើលចាអូននៅក្រៅស្អាតណាស់ចាអរគុណច្រើនអូនទៅមាសចា1 K បង1 K ខ្ញុំធ្វើការនិយាយឡើយចាធ្វើការនិយាយឡើយ1 K ហើយមកមកនេះមកចា1 K ហើយខ្ញុំធ្វើការនិយាយហើយមកខ្មល់មកខ្មល់ធ្វើការនិយាយហើយចា1 K ចុច1បងប្អូនឃើញនៅលើដៃខ្ញុំអត់ខ្ញុំខាននិយាយជាមួយទឹកចិនសិននេះយូរណាពាក់ព័ន្ធជាមួយបងប្អូនណាដែលគាត់ញ៉ាំជាមួយទឹកចិនសិននេះគាត់ចូលមើលក្នុងការ live របស់ខ្ញុំចានេះបងប្អូនស្គាល់ brand ណាគេអត់បងប្អូនមើលច្បាស់ណាម្ចាស់ brand បងប្អូនស្គាល់អត់នេះទឹកចិនសិនដែលខ្ញុំកាន់នេះខ្ញុំខាន live យូរហើយហេតុអីបាទខ្ញុំខាន live យូរហេតុអីបាទខ្ញុំខាន live យូរបងប្អូនទាំងអស់គ្នាណាមើលឲ្យហើយចាមិនមែននៅសុកសុកខ្ញុំនិយាយទេចាដោយសារតែវាហួសហេតុពេកបងប្អូនទាំងអស់គ្នាចាបានខ្ញុំមាត់មាត់បានចិត្តទៅណោះមួយមួយណោះឥឡូវខ្ញុំនៅភ្នំពេញចាចង់ទៅលេងបងដែរមកមកពងមាសមនុស្សឈ្មោះខ្សែអឺចុះបើអត់សេអត់សេរឿងរបស់អ្នកចូលលក់ដាច់អត់ទៅមកលក់អញ្ចឹងគួរសមដែរបងចា share សិនណាបងបង share សិនចាមុននឹងខ្ញុំនិយាយខ្ញុំចង់ឲ្យបងប្អូនមកមើលជាមួយទឹកចិនសិនម៉ាក់អ៊ីអ៊ីចាម្ចាស់ brand ចាម៉ាក់អ៊ីអ៊ីផ្ទាល់បងប្អូនមើលទឹកចិនសិននេះណាចាទឹកចិនសិននេះទឹកចិនសិនសេរីចាស់ចាតម្លៃវា38ដុល្លារនេះមកមើលឲ្យហើយ ណាគេធ្លាប់ញ៉ាំទឹកយិនសិនខ្លះណាគេតែកំពុងញ៉ាំរាល់ថ្ងៃហ្នឹងនេះបងប្អូនទាំងអស់គ្នានេះជាទឹកយិនសិនដែលបងប្អូនកំពុងតែស្វែងរកត្រូវទេដែលកំពុងតែចង់ដឹងថាហេតុអីបានទឹកយិនសិននេះមានគុណភាពលើបងប្អូនសែសិនអ្នកណាដែលគាត់អ្នកណាដែលគាត់ធ្លាប់ញ៉ាំជាមួយទឹកយិនសិនកុំនិយាយឌៀមតាមខាងប្រុសណាបងអូនស្រីរឿងស្អីគេនោះនេះឲ្យអ្នកណាគេនិយាយឌៀមតាមណាគេទៀតđấyចេញមកសំរឿងសំសក់ខ្លះមើលពេលណាគេប៉ះពាល់ខាងណាចេញមកដូចខុសគេខុសឯងហ្មង1000នាក់ខុសឯងតែមួយទលាប់ចរិតខ្លួនឯងមិនមិនមិនល្អមកចោទគេខ្ញុំទៅប៉ះពាល់អ្នកណាទេបើគេមិនបានធ្វើស្អីខ្ញុំហ៎កុំឲ្យតែគេធ្វើស្អីខ្ញុំខ្ញុំប៉ះពាល់គេវិញហីយល់ទេឲ្យដឹងខ្លួនឯងថាខ្លួនឯងហ្នឹងចូលមកខមមិនហ្នឹងមានបំណងអីហួហេតុហ្មងអាគេនិយាយការលក់ដូរការរកស៊ីនេះឯងក៏ទៅនិយាយរឿងប្រុសឈ្មោះអេគេនិយាយរឿងប្រុសឈ្មោះអត់មានខ្វាយខ្វល់រឿងការងាររកស៊ីទេបានគេមាត់មាត់គឺខាច់ឯងប៉ះពាល់ខាងប្រុសហេហួហេតុហ្មងសូមមិនជីឃើញចាយណាហ៊ានចូលមកចឹងអូនបងលក់ដូរអូនចូលមកទៅកុំឲ្យនៅសុកសុកមកថែបងអានឹងខុសហើយចាយនៅកន្លែងចង្អិតមែនចាយនៅកន្លែងចង្អិតណែខ្ញុំនិយាយរឿងអ៊ីមិញចូលខមមិនមិញនេះខ្ញុំតាមកន្លែងណាប៉ះពាល់កន្លែងណារឿងគេណាណីនោះហ៎អាណាទៅប៉ះពាល់អាណាគេមកនិយាយស្រួលបួមើលការងារគេរកស៊ីរកអីណាឯងក្បាច់ក្បល់រឿងឯងនិយាយរឿងប្រុសស្មោប៉ះពាល់ហ្នឹងហួហេតុហ្មងអត់មានសំការនិយាយជាមួយក្នុងការ live របស់ខ្ញុំសោះចាបងចិត្តសម្រាយបងពូរៀបចំទៅពេទ្យចាអ្នកណាសែមិនចាមើលអ៊ីណាមិនចូលខមមិនមិញនិយាយឌៀមតាមប៉ះពាល់ខាងណាគេនិយាយស្រួលបួមើលណែកុំហ្វេនទាំងអស់គ្នាកាន់ជើងទំហៀងណានិយាយឲ្យមានរបៀបរបបបន្តិចបានឯងមុនមកបានចិត្តទេអឺអាឯងឡាយលក់ដូរឡាយប្រាប់ពីយិនសិននេះថាវាមានអីប្លែកមានអីនេះមកមកនិយាយថាឯងប៉ះពាល់ខាងប្រុសមើលប្រុសណាគេមើលចេញមុខមើលខុសគេតែឯង1000នាក់ជាងខុសគេតែឯងចេញមកអញក្តៅកាហាយបដ ாய் និយាយចេញមកអាចាយចេះតែនិយាយចេញមកខុសគេតែឯង1000នាក់ជាងចេញមកខុសគេហ្មងឯងមិនពេញចិត្តឯងចេញតែអីតខ្ញុំហត់អាខ្ញុំអត់ចូលចិត្តសំរឿងមួយណាគេទេចាចាំខ្ញុំផុសឲ្យមើលគេខមមិនអីមិនទៅកុំឲ្យអានចាខមមិនខ្ញុំត្រូវតែអានឯណាម្ដាយបើខ្ញុំអត់អានគេថាខ្ញុំរឹកចាំយើងចាំតែខុសទេអញ្ចឹងណារឿងញ៉ាញ់តិចរដងចេញមកស្លូតស្លូតតែថ្ងៃនេះវាខុសតំណងពេកឯងនិយាយរឿងការងាររកស៊ីនេះទៅចេញឯងឌៀមតាមខាងប្រុសពួកគំនិតគិតរាល់ថ្ងៃហ្នឹងគិតតែឯងអាក្រក់រហូតហ្មងមែនហេខុសរបៀបហ្មងហើយបើមិនបើឃើញខមមិនអានអាណាទៅម្លងនៅតអត់ឃើញមិនអត់អានចាសម្រាទៀតអូនគេថាបើមនុស្សឈួតចង់រករឿងយើងយើងកុំឆ្លោះមនុស្សឈួតតែគ្រាន់ថាពេលខ្លះយើងហត់ណាខ្ញុំមិនដឹងនិយាយថាម៉េចទេដូចអត់ឃើញបើថាអត់ឃើញទេបងអត់នៅទេហើយចេចានិយាយទៅឃើញខមមិនហាក់អានឈ្មោះអីខ្ញុំអានធម្មតាខ្ញុំអត់មានរឿងរ៉ាវជាមួយអ្នកណាផងខ្ញុំអានធម្មតាយល់អត់យល់ខ្ញុំនិយាយអត់ហើយមកអីណាមកខ្ញុំទៅឌៀមតាមខាងប្រុសអីមករឿងអីគេរឿងស្អីបើត្រូវឌៀមតាមយ៉ានិយាយគេថាណយណាយើងអត់មានការងារត្រូវឆ្លោះគ្នាទេយើងខំផឹងរកស៊ីរកអីថាឲ្យវាមានបានកងកើនឡើងកុំឲ្យគេថាហ្វេនដែលស្រឡាញ់